រាវដែលត្រៀមទទួលរឿងរាវដែលកើតឡើងក្នុងជីវិតហ្នឹងយើងអត់អភ័យមិនទេបើយើងជិះឡានតាមផ្លូវយើងអត់ស្គាល់ផ្លូវហ្នឹងយើងវាក់អឺយើងបន្តិចឈូសួរអ្នកនេះសួរអ្នកនោះបន្តិចបើកឡានធ្លាក់កលុកដោយសារយើងអត់ស្គាល់ផ្លូវហ្នឹងប៉ុន្តែបើយើងស្គាល់ផ្លូវហ្នឹងឧទាហរណ៍ថាយើងត្រូវដល់មុខគឺថាត្រូវយើងទៅផ្លូវទៅវត្តភ្នំចុះយើងច្បាស់បើវិវត្តគល់ទឹងទៅគឺថាឆ្លងស្ពានផេកសំងនេះទៅកាច់ទៅតាមខ្មៅទៅឡើងទៅត្រង់ទៅទៅដល់ខ្ញុំកណាត់ថាប្រៀបគាត់លើកជាឧបមាថាបើយើងដឹងថាជីវិតហ្នឹងវាតែងតែមានរឿងល្អខ្លះមិនល្អខ្លះវាតែងតែជួបរឿងគប់ចិត្តជួបរឿងមិនគប់ចិត្តជារឿងធម្មតានៃជីវិតតែងតែជួបតែងតែព្រាត់តែងតែជាតែងតែឈឺតែងតែបែកបាក់ព្រាត់ប្រាស់យើងត្រៀមអញ្ចឹងទទួលរឿងពិតនៃជីវិតអញ្ចឹងទៅយើងមិនកើតទុក្ខវាឧបមាដូចថាយើងមានម៉ែចាស់មួយយើងមើលគាត់10ឆ្នាំហើយហើយយើងដឹងថាថ្ងៃណាមួយគង់តាំងគាត់ទៅចោលយើងឯងហើយយើងត្រៀមទុកឲ្យហើយដល់ពេលទោះជាគាត់ទៅក៏យើងមិនសោកស្ដាយខ្លាំងដែរវាផ្ទុយទៅវិញឧទាហរណ៍ថាយើងមានកូនជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់ស្រាប់តែជាអកុសលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទៅយើងអត់បានត្រៀមអីសោះអាហ្នឹងទុកខ្លាំងមែនតើអញ្ចឹងតោះឲ្យយើងរៀនត្រៀមកាយត្រៀមចិត្តដើម្បីទទួលរឿងរ៉ាវទាំងល្អក្តីទាំងអាក្រក់ក្តីក្នុងជីវិតហ្នឹងទើបយើងមិនសូវមានទុកខ្លាំងអនុមោទនាតាមមួយថ្ងៃ24ម៉ោងវាមានពេលថ្ងៃរះវាមានពេលថ្ងៃលិចហើយយប់ទាំងទៅហើយព្រលឹមឡើងក៏វិលមកវិញមកជីវិតរបស់យើងហ្នឹងវាអញ្ចឹងដែរវាមានពេលខ្លះជួបរឿងល្អទៅហើយវាមានពេលខ្លះជួបរឿងមិនល្អទៅបើក្នុងពេលថ្ងៃយើងប្រឹងប្រែងប្រកបមុខរបររកស៊ីទៅប៉ុន្តែពេលយប់យើងដេកទៅសម្រាកខ្លួនទៅយ៉ាងណាក្នុងជីវិតហ្នឹងយើងត្រូវតែហ៊ានទទួលយកការពិតទាំងសងខាងទាំងរឿងល្អទាំងរឿងមិនល្អទាំងចំណេញទាំងខាតទាំងសរសើរទាំងនន្ទាទាំងជាទាំងឈឺទាំងជូបទាំងព្រាត់វាជាធម្មជាតិដែលគ្មានពីណាអាចជៀសផុតបានទេស្ដេចផែនដីមន្ត្រីសូម្បីតែព្រះពុទ្ធផ្ទាល់ព្រះអង្គហ្នឹងក៏ព្រះអង្គនៅតែជួបរឿងអញ្ចឹងប៉ុន្តែរឿងអញ្ចឹងនៅតែជួបប៉ុន្តែព្រះអង្គមិនមួម៉ៅក្តៅក្រហាយពិបាកចិត្តនឹងរឿងទាំងអស់ហ្នឹងឯងពីព្រោះរឿងទាំងអស់ហ្នឹងវាជារឿងធម្មជាតិហើយបើយើងប្រឆាំងនឹងធម្មជាតិហ្នឹងយើងបបាក់វិញឯងឧបវរថាបើយើងដេកយំខាត់ថ្ងៃថាថ្ងៃអីកុំលិចងឹតទៅកុំមកខ្ញុំអត់ចង់ឲ្យអ្នកមកទេសូម្បីតែយើងដេកកើតទុកយំរូងភ្នែកទៅទៀតក៏វាយប់វានៅតែមកថ្ងៃវានៅតែលិចអញ្ចឹងអញ្ចឹងតោះឲ្យយើងមានបញ្ញាមួយហ៊ានទទួលយកការពិតនៃជីវិតអញ្ចឹងរឿងល្អក៏យើងរីករាយជាមួយរឿងមិនល្អយើងចាត់ទុកថាជាឱកាសមួយដែលអភិវឌ្ឍសមត្ថភាពតទល់នឹងរឿងរ៉ាវទាំងអស់នឹងហើយបន្តដំណើរទៅមុខទៀតអញ្ចឹងកុំកើតទុកពេលថ្ងៃលិចញញឹមនឹងថ្ងៃរះញញឹមនឹងថ្ងៃលិចអនុមោទនាThank you.
ហ្នឹងខ្ញុំគណថាភាពលើកយកប្រធានបទមួយនិយាយពីទៀនរបស់អ្នកប្រាជ្ញាទៀនរបស់អ្នកប្រាជ្ញាអឺឬក៏ខ្មែរយើងធ្លាប់ដឹងមកយើងហៅថាសពពុរិស័កទៀនហ្នឹងអឺសពពុរិស័កទៀនអឺតើទៀនម៉េចដែលថាបានបុណ្យបានអានិសង្ឃច្រើនហ្នឹងទី1ឲ្យដោយគោរពគឺថាឲ្យនំទូនបើជូនម្ដាយហ្នឹងក៏ជូនដោយសេចក្តីកោតក្រែងបើថ្វាយបង្គំប្រគេនព្រះសង្ឃហ្នឹងក៏ដោយសភាវៈទុនភ្លុនមិនចងេងចងាងមិនអាងខ្លួនអញអ្នកធំអ្នកទូចអីទេទី2គឺឲ្យដោយចិត្តជ្រះថ្លាអើជ្រះថ្លាទៅថ្ងៃនឹងបានមកជូននៅពុកអ្នកម្ដាយថ្ងៃនឹងបានធ្វើទានហើយដឹងថាអំពើនឹងល្អណាស់ចេះជួយសង្គ្រោះផ្ដល់អឺតីទានដល់ពុកម្ដាយដល់ប្រសងនឹងគឺថាអឺសบายចិត្តឬក៏បានជូនដល់អ្នកក្រីក្រពិបាកនឹងដឹងថាអំពើនឹងជាអំពើល្អហើយបានផលត្រឡប់មកវិញក៏ល្អដែរបើយើងហៅថាសទ្ធិទាននាងតេតៈនៅក្នុងបល័យដល់ទី3គឺឲ្យដោយដៃខ្លួនឯងឲ្យដោយដៃឲ្យដោយខ្លួនឯងអញ្ចឹងចាឲ្យដោយខ្លួនឯងអឺចង់មានន័យថាបើមានពេលវេលាធំទៅមកនឹងក៏មិនចេះតាហឺឲ្យទៅដាក់បាតលោកទៅម៉េចទេអត់ទេគឺថាមកនឹងដាក់ផ្ចិតផ្ចង់បង្អោនដោយដៃខ្លួនឯងនឹងអានឹងបាតបនច្រើនជាងខនប្រើឲ្យគេប៉ុន្តែក្នុងករណីថាបើលវលច្រើនយើងមិនបានទៅដល់ទេយើងផ្ញើគេយើងឲ្យគេឲ្យទៅក៏មិនជាខុសទាស់ដែរប៉ានេះកុំឲ្យវាមានស្មិមានះថាហេអញធំណែអញឯកឧត្តមអញផ្កាយមួយផ្កាយពីរអញខ្ចីលវលចាំមកប្រគេនលោកទេឲ្យតែគេឲ្យទៅអាហ្នឹងក៏មិនសូវបានមិនសូវបានបុណ្យដែរដល់ទី4នោះគឺថាអនុគ្រោះឲ្យដោយអនុគ្រោះអឺឃើញគេទុកឃើញគេលំបាកឃើញគេមានបញ្ហាគេគេឈឺអីចឹងទៅយើងទៅជួយសង្គ្រោះដោយចិត្តអឺល្អចង់ឲ្យអ្នកដទៃហ្នឹងបានរួចផុតពីទុកហ្នឹងហើយដល់ទី5ហ្នឹងគឺថាមិនអួតទេមិនមានអំនួតទេឲ្យហ្នឹងមិនមែនថាអូណែខ្ញុំណាអ្នកមានណាខ្ញុំឲ្យ10000ដុល្លារណែអត់ហៅឈ្មោះខ្ញុំខ្ញុំអន់ចិត្តណាអយកទៅចាក់ផ្សាយនេះចាក់ផ្សាយនោះទៀតមិនក្អេងក្អាងមិនលើកតម្កើងខ្លួនឯងហើយបន្តបង្អាប់អ្នកដតីអត់ទេអឺធ្វើប៉ុនអញ្ចឹងវាបានតែប៉ុនវាបានកម្រិតទូចណាកម្រិតទៀបតែប៉ុនតែថាធ្វើប៉ុននេះគឺថាដោយចិត្តជ្រះថ្លាដោយគោរពដោយឲ្យដោយដៃខ្លួនឯងដោយចិត្តដាក់អនុគ្រោះឲ្យឲ្យនឹងគឺថាអត់មានបំណងបង្ហាញបង្អួតអ្នកដតីគឺថាយើងបានជួយសង្គ្រោះអ្នកដតីដោយសុទ្ធចិត្តអានឹងបានបុណ្យច្រើនណាយើងហៅថាទានរបស់អ្នកប្រាជ្ញឬក៏សពុរិស័កទានអញ្ចឹងយើងរៀនធ្វើទានរបស់អ្នកប្រាជ្ញអនុមោទនាម្នាក់សូមឲ្យអាត្មាទីខ្សែជីវិតរបស់គាត់អាត្មាថា
អាមាទាយជីវិតឲ្យខ្លួនឯងនេះទាយមិនត្រូវផងមិនដឹងថាទាយឲ្យគាត់យ៉ាងម៉េចកើតទេបើថ្មដឹងមួយថាជីវិតរបស់យើងហ្នឹងធ្វើដំណើរទៅតាមអំពើដែលយើងបានសាងហ្នឹងមិនថានៅលើមាត់របស់គ្រូទាយទេបើយើងផ្ដួលផ្ដេកទៅលើពាក្យគ្រូទាយថាបើគ្រូទាយនឹងណែនាំឲ្យធ្វើល្អអាហ្នឹងគាត់បើបន្តិចអាមាថាល្អអាក្រក់ហ្នឹងវាថាត់នៅលើយើងអ្នកសាងគូទាយខ្លះគេប្រកែមែនគេទាយត្រូវឧទាហរណ៍អញ្ញាកោណ្ឌញ្ញៈទាយថាពុទ្ធនឹងបានត្រាស់អីចឹងទៅអឺប៉ុន្តែមិនមែនបានត្រាស់ដោយសារគូទាយទេបានត្រាស់នឹងដោយសារការប្រឹងប្រែងរបស់ព្រះអង្គធ្វើសមាធិចម្រើនវិបស្សនាទៅបានសម្រេចធម៌អញ្ចឹងវានៅតែលើថាយើងជាអ្នកសម្រេចជោគវាសនាឲ្យខ្លួនឯងដដែលទេហើយបើយើងប្តេជ្ញាផ្ដួលលើអ្នកទាយពេកអានឹងប្រយ័ត្នមានគ្រោះថ្នាក់ដល់ខ្លួនឯងមានករណីមួយលោកគូទាយទាយថាផ្ទះនឹងមានកំណប់ហើយតាអាយុ70ឆ្នាំតលដាក់ទំនិបឲ្យក្រាស់បន្តិចបានជីកកំណប់នឹងបានដាក់ទំនិប 7,000 ដុល្លារជីកទៅវាមិនឃើញមកសួរគូទាយថែមគូទាយថាក្នុងផ្ទះនឹងមានមនុស្ស2នាក់ទៀតបើថែមអាយុទៅវា160វាអញ្ចឹងត្រូវតំណឹប16,000ទៅជីកកំណប់នឹងឃើញបើគូទាយនឹងមានវិធីបោកប្រាស់រួចហើយយកត្រីរស់2ទុកក្នុងអណ្ដៅជីកនឹងដល់ជីកទៅឃើញថាអូនឹងឯងកំណប់បើមិនមានមនុស្សម្នាក់នោះគេធ្វើការគេមើលទៅដឹងតំណប់ទំនុកទំនងថាគូទាយនឹងបោកក៏ប្តឹងប៉ូលីសចាប់គូទាយនឹងដាក់គុកទៅខ្ញុំកណ្ដាលស្មារតីមិនបដិសេធរឿងទូទាយទេប៉ុន្តែសូមឲ្យយើងមានសមត្ថភាពគ្រប់គ្រងអារម្មណ៍គ្រប់គ្រងចិត្តខ្លួនឯងគ្រប់គ្រងជីវិតខ្លួនឯងលោកគូទាយខ្លះក៏អាចនាំឲ្យយើងដើរផ្លូវត្រូវដែរឧទាហរណ៍គាត់ប្រាប់ថាអូជួបមានគ្រោះថ្នាក់ណាអញ្ចឹងត្រូវធ្វើនេះធ្វើនោះចែកទៀនធ្វើចង្ហាន់ប្រគេនព្រះសង្ឃអីអីអញ្ចឹងទៅអាហ្នឹងក៏ល្អម្យ៉ាងដែរត្រឡប់មកវិញថាល្អអាក្រក់ហ្នឹងវាមិនមែនឋិតនៅលើគូទាយវាឋិតនៅលើអំពើរបស់យើងដែលបានសាងជាអំពើដែលបានសាងពីអតីតក្តីជាអំពើដែលយើងបានសាងក្នុងបច្ចុប្បន្នក្តីអ្នកខ្លះធ្វើល្អណាស់ក្នុងបច្ចុប្បន្នហ្នឹងប៉ុន្តែជាអកុសលគឺថាជួបតែរឿងមិនល្អអាហ្នឹងមកពីអីថាអាហ្នឹងវាមិនស្អាតណាវាមិនស្អាតមកអញ្ចឹងយើងកុំបន្ទោសអំពើល្អអំពើល្អនៅតែផ្ដល់ផលល្អប៉ុន្តែវាគ្រាន់តែមិនទាន់មានពេលឲ្យផលវាហាក់ដូចជាថាយើងធ្វើស្រូវធ្ងន់អញ្ចឹងមិនដាំថ្ងៃហ្នឹងស្អែកបានទេវា6ខែក្រោយបានចឹងតើយើងនៅតែមានសទ្ធាជឿជាក់ថាអំពើអាក្រក់នាំផលអាក្រក់មកឲ្យអំពើល្អនាំផលល្អមកឲ្យអរគុណច្រើនសម័យណាក៏មនុស្សមានទុក្ខដែរទុកទុកផ្លូវកាយទាំងទុកផ្លូវចិត្តហើយថ្នាំសម្រាប់ព្យាបាលទុកផ្លូវកាយយើងទៅជួបពេទ្យទៅបើយើងឈឺប៉ិនឯបើយើងឈឺចិត្តត្រូវស្វែងរកធម៌មកអប់រំអញ្ចឹងធម៌ហ្នឹងអត់ហួសសម័យទេពីព្រោះសម័យណាក៏មនុស្សឈឺចិត្តហើយវ័យណាក៏ចេះប្របាក់ចិត្តដែរទាំងក្មេងទូចទាំងធំទាំងចាស់ដល់ពេលស្លាប់ហ្នឹងក៏ភ័យព្រួយបារម្ភអញ្ចឹងជំងឺរបស់ចិត្តហ្នឹងវាមានដូចជាខាងចណែនស្អប់គុំគួនរវើរវាយស្មុកស្មាញប្របាក់ចិត្តទាំងអស់ហ្នឹងវាសិតតែជាជំងឺផ្លូវចិត្ត
ហើយអ្នកណាខ្លះកើតជំងឺផ្លូវចិត្តគ្រប់តែគ្នាហ្នឹងមិនថាលោកមិនថាបាសកបាសិកាទេគ្រាន់តែវាតិចច្រើនតាមរយៈការអប់រំចិត្តរបស់ខ្លួនឯងប៉ុណ្ណឹងអញ្ចឹងក្មេងបើតាមព្រះសាសនារងថ្ងៃហ្នឹងគេរើឃើញថាក្មេងហ្នឹងមានវិបត្តិផ្លូវចិត្តច្រើនជាងមនុស្សចាស់ទៅទៀតដោយសារក្មេងហ្នឹងវាអត់ទាន់មានបទពិសោធន៍ជីវិតយើងមើលគ្រាន់តែស្ដីឲ្យបន្តិចងក់ងោតុកស៊ិចមិនស៊ីបាយសុខចិត្តចាក់សោកតុបក្នុងកតុបម្នាក់ឯងអីចឹងទៅអានឹងគឺរឿងអីថារឿងវិបត្តិផ្លូវចិត្តទេហ្នឹងឈឺចិត្តទេហ្នឹងវាមិនមែនវិបត្តិផ្លូវចិត្តតលឈួតទេមែនទេអញ្ចឹងស្មារតីភាពត្រង់ត្រង់ទាញអារម្មណ៍ពុទ្ធបរិស័ទឲ្យយល់ថាមនុស្សវ័យណាក៏ដោយសម័យណាក៏ដោយមនុស្សសុទ្ធតែមានទុក្ខដូចគ្នាហើយត្រូវការធម៌ហ្នឹងសម្រាប់អប់រំព្យាបាលអាជំងឺផ្លូវចិត្តហ្នឹងឧទាហរណ៍ថាខੰងទៅក៏ដូរពីខੰងមកចេះអត់ធន់ចេះមេត្តាចេះរីករាយចេះយោគយល់អញ្ចឹងតែចំណែនមកថ្នាំព្យាបាលចំណែនហ្នឹងគឺថារៀនត្រេកអរនឹងអំពើល្អឬក៏ភាពជោគជ័យរបស់អ្នកដតីអញ្ចឹងគេហៅមុទិតាគុំគួនក៏លើកលែងទោសទៅរវើរវាយក៏ប្រាំងផ្ដោតចិត្តក្នុងអារម្មណ៍ធ្វើការអីឲ្យប្រកបមួយណាមួយនឹងអញ្ចឹងទៅហើយស្ដាយក្រោយក៏លះបង់ទៅគិតថារបស់ដែលផុតទៅហើយនឹងយកវាទៅកប់ចោលក្នុងព្រៃទៅកុំគាស់វាមហិតពេកហើយរឿងណាមិនទាន់មកដល់នឹងកុំស្មុគស្មាញកុំភ័យកុំព្រួយបារម្ភអីពេកដែរហើយជួបរឿងណាដោះស្រាយរឿងនឹងទៅដោះបានប្រមាណយកប៉ុណ្ណឹងទៅតាមលទ្ធភាពសមត្ថភាពទៅមានសក្តីសណ្ដោសទៅរោស៊ីប្រឹងរោស៊ីហើយបើបានប្រមាណយកសบายចិត្តនឹងប៉ុណ្ណឹងហើយប្រឹងតទៅទៀតទៅមិនមែនរកបាន1000ដេកកើតទុកមិនខ្មិចក៏អញមិនបាន10000អា1000ក៏មិនបានសុខជាមួយហើយវាកើតទុកជាមួយអា10000ដែលអត់មានអញ្ចឹងតលែមានថ្នាំព្យាបាលអប់រំចិត្តខ្លួនឯងនឹងទើបយើងវាមិនសូវកើតទុកហើយអញ្ចឹងត្រឡប់មកវិញថាធម៌ហ្នឹងវាអត់ហួសសម័យទេពីព្រោះធម៌ហ្នឹងជាថ្នាំព្យាបាលផ្លូវចិត្តរបស់យើងហើយមិនរើសវ័យទៀតវ័យណាក៏ត្រូវការធម៌ហ្នឹងសម្រាប់មកអប់រំជាជំរកឬក៏ថាជាមលប់ដល់តិចរបស់ចិត្តរបស់យើងដែរអរគុណច្រើនពេលខ្លះមានរឿងអីមិនល្អបន្តិចចឹងឧទាហរណ៍គេស្ដីឲ្យតាមនាទីប៉ុណ្ណោះដល់យើងខូចចិត្តអស់មួយថ្ងៃពីរថ្ងៃឬក៏មួយខែពីរខែអីចឹងទៅយើងនឹកឡើងក្តៅក្រហាយមួម៉ៅចង់ចំពោះអ្នកនឹងចំពោះរឿងនឹងអីចឹងណាវាឧបមាដូចជាថាបើយើងនិយាយពីរឿងគេចាក់យើងមួយក្បတ်ទេប៉ុន្តែបើយើងមកដេកមួម៉ៅក្តៅក្រហាយចំពោះរឿងមិនបានវាអញ្ចឹងអីស្អីស្អីស្អីយើងដកចាក់ចំពោះខ្លួនឯងនឹងប្រមាណក្បတ်ក្រោយពីគេចាក់ហើយនឹងអានឹងយើងធ្វើបាបខ្លួនឯងហើយយើងអត់ព្រមថារឿងហ្នឹងវាបានកើតឡើងទៅហើយវាអាចជាការពិតវាអាចជាការមិនពិតវាជារឿងមួយកើតពីការធ្វើប្រហែសរបស់យើងឬក៏គេយល់ច្រឡំឬក៏ថាវាជាអកុសលរបស់យើងពីអតីតមកវាជួបរឿងហ្នឹងចឹងទៅហើយបើយើងមិនប្រឡែងអានឹងចេញទេយើងនៅស្ពាយអានឹងរហូតអានឹងយើងធ្ងន់យើងក្តៅក្រហាយហើយយើងចេះតែប្រមូលអារឿងអាក្រក់ជាឡើងក្នុងជីវិតនឹងយើងដើរទៅមុខអត់ឆ្ងាយហើយយើងអត់បានសេចក្តីសុខទេ
យើងយករឿងទាំងអស់ជាបទពិសោធន៍ជីវិតរឿងឆ្លងកាត់ទាំងល្អទាំងអាក្រក់ប៉ុណ្ណាកុំសឹកស្ពាយរឿងអាក្រក់ច្រើនពេកបើល្អឲ្យមានសម្មាសតិរលឹកទៅឲ្យរលឹករឿងដែលល្អរឿងដែលមានប្រយោជន៍រឿងដែលជាគុណធម៌ឧទាហរណ៍ថាយើងធ្លាប់ជួយឪពុកម្ដាយយើងធ្លាប់ផឹងផែងតស៊ូរៀនសូត្រយើងធ្លាប់ជួយសង្គ្រោះអ្នកនេះយើងធ្លាប់ធ្វើសកម្មភាពនេះនោះយើងធ្លាប់ផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកដទៃយើងប្រមូលអានឹងឲ្យបានច្រើនស្ពាយទៅមិនមែនថាឲ្យភ្លេចអតីតកាលភ្លេចរឿងអាក្រក់ទាំងស្រុងឯងយើងនៅតែយកមកឆែកមើលកុំឲ្យវាដើរជាន់ដានតដែលអញ្ចឹងបើរឿងវាកើតឡើងទៅហើយគេស្ដីឲ្យឬក៏រឿងរស់ស៊ីខាតឬក៏រឿងជួបបញ្ហាអីក្នុងជីវិតហ្នឹងរៀនធ្វើដំណើរហួសពីអតីតកាលទៅកុំឲ្យនៅស្ពាយសំពីសំពងច្រើនពេកវាឧបមាដូចជាយើងលីងកអញ្ចឹងបើយើងលីងក500គីឡូយើងប្រកាសជាស្រុតបាក់ជើងបាក់ដៃយើងទៅមុខអត់ឆ្ងាយឯងយើងនៅតែលីដែរប៉ុន្តែយើងរើសយករបស់ណាដែលមានប្រយោជន៍ឲ្យលីទៅមុខទើបយើងអាចលីបានឆ្ងាយហើយយើងអាចមានសេចក្តីសុខក្នុងជីវិតច្រើនអនុមោទនាភាកច្រើនបំផុតគឺដោយសារមិនចេះគ្រប់គ្រងចិត្តគ្មានសមត្ថភាពគ្រប់គ្រងចិត្តខ្លួនឯងការងារសំខាន់បំផុតដើម្បីបានសុខដុមរមនាសេចក្តីសុខក្នុងជីវិតហ្នឹងចាំបាច់ម្នាក់ត្រូវតារៀនអំពីវិធីអប់រំចិត្តគឺការចម្រើននៅស្មារតីហើយស្មារតីហ្នឹងតាមដានចិត្តស្មារតីហ្នឹងคล้ายទៅជាអង្គរៈคล้ายទៅជាកាមរាសវត្ថភាពការពារចិត្តណាខ្ល้ายទៅជាអង្គទីគរធ្វើម៉េចកុំឲ្យមេរោគហ្នឹងវាមកវាយលុកចិត្តយើងបានងាយពេកស្មារតីដែលត្រូវចម្រើនហ្នឹងវាទៅតលតាមដានចិត្តហ្នឹងបើចិត្តហ្នឹងដើរនៅក្នុងផ្លូវល្អមានគុណធម៌អញ្ចឹងទៅយើងសប្បាយអូចិត្តអញល្អប៉ុន្តែឧទាហរណ៍ថាបើចិត្តហ្នឹងវាចាប់ដើមចំណែនវាចាប់ដើមខឹងវាចាប់ផ្ដើមអន់ចិត្តអានឹងស្មារតីនឹងប្រាប់ទៅអូចិត្តអញដើរក្នុងផ្លូវខុសហើយត្រូវទាញត្រឡប់មកវិញវាឧបមាដូចជាថាយើងដឹកគោឲ្យស៊ីតាមភ្លឺស្រែអញ្ចឹងណាហើយអាគោនឹងវាខូចណាស់តែយើងភ្លេចវាទៅស៊ីសន្ទូងហើយតែយីស៊ីសន្ទូងម្ចាស់គោនឹងត្រូវទាញគោកុំឲ្យស៊ីសន្ទូងគេទៀតកុំឲ្យវាខូចយ៉ាងណាចិត្តយើងនឹងវាខូចណាស់វាតិចតិចទៅអន់ចិត្តតិចតិចទៅច្នៃតិចតិចទៅมันสบายចិត្តជាមួយអ្នកនេះជាមួយអ្នកនោះចឹងទៅហើយដូចចឹងតរទៅពេលណាចិត្តនឹងវាមិនល្អហ្នឹងមានស្មារតីដឹងថាអូចិត្តអញដើរផ្លូវខុសហើយបើនិយាយពីបើកឡានវិញឃើញភ្លើងស្តុបក្រហមហើយបើយើងបើកទៅទាំងងឹលងងុលហ្នឹងបើកឆ្លងកាត់ស្តុបក្រហមហ្នឹងគ្រោះថ្នាក់ទាំងយើងគ្រោះថ្នាក់ទាំងគេប៉ុន្តែបើយើងមានស្មារតីដល់ស្តុបក្រហមយើងជន់យើងអត់មានគ្រោះថ្នាក់ឯគេក៏អត់មានគ្រោះថ្នាក់ដែរយ៉ាងណាអាចណែនអាស្អប់អាលវើលវាយអាប្របាក់ចិត្តហ្នឹងជាភ្លើងក្រហមស្មារតីនឹងប្រាប់ថាទៅមុខទៀតគ្រោះថ្នាក់ឯងអញ្ចឹងតាមដានចិត្តបកើនស្មារតីបើនៅក្នុងធម៌លោកហៅថាសតិប្បដ្ឋានហើយថា
ហេតុជាទីតាំងនៃការចម្រើនសតិគឺស្មារតីហ្នឹងហើយតាមដានទាំងដេកទាំងដើរទាំងឈរអង្គុយទាំងហូបទាំងចុកទាំងចូលបន្ទប់ទឹកទាំងធ្វើអីនិយាយស្ដីកាយវិការអីហ្នឹងមានស្មារតីហើយចិត្តគិតអីហ្នឹងក៏មានស្មារតីទៅជាមួយអាហ្នឹងទើបយើងតាមដានចិត្តហ្នឹងបានមុំទំវាហាក់ដូចជាថាយើងបានថែរក្សាកូនបានល្អអញ្ចឹងអញ្ចឹងកូនហ្នឹងវាអត់ខូចទេប៉ុន្តែបើយើងមិនបានថែកូនឲ្យបានល្អកូននឹងខូចវេទនាឪពុកម្ដាយយ៉ាងណាចិត្តរបស់យើងតែយើងមិនបានថែទេចិត្តរបស់យើងវាខូចហើយអ្នកកើតទុកគឺខ្លួនយើងនឹងឯងអញ្ចឹងត្រូវចម្រើនស្មារតីដើម្បីគ្រប់គ្រងចិត្តឲ្យបានហើយយើងមិនសូវកើតទុកអរគុណច្រើនសនុំពោដល់បងប្អូនទាំងអស់ក្នុងកម្មវិធីចូលឆ្នាំហ្នឹងពេលដែលអញ្ជើញទៅផ្ទះទៅលេងឪពុកម្ដាយហ្នឹងចុះវិឡានចុះពីម៉ូតូកាងឯដបងគេទាំងអស់ត្រូវធ្វើអាត្មាសុំទៅថ្វាយបង្គំឪពុកម្ដាយមិនត្រឹមតែសំពះឯងសំពះវាជំរាបសួរវារឿងសាមញ្ញពេកជាមួយនឹងមនុស្សសាមញ្ញធម្មតាគឺយើងធ្វើដែរប៉ុន្តែកិច្ចការងារមួយដែលសំខាន់កូនចៅគួរធ្វើបើម៉ែឪនៅជុំគ្នាអញ្ចឹងទៅថ្វាយគុំគាត់រួមទៅបើណាបើម៉ែឪផ្សេងគ្នាគឺថាចុះពីលើឡានចុះពីលើម៉ូតូដំបូងគេបំផុតហ្នឹងគឺថាទៅថ្វាយគុំគាត់ដល់បាតជើងក្បាលដល់ដីបង្ហាញពីសេចក្តីស្រឡាញ់ការនឹករលឹកការដឹងគុណចំពោះគាត់ហើយជាគំរូល្អមួយដល់កូនដែរហើយបើត្រូវជូនឥវ៉ាន់អីដល់ឪពុកម្ដាយហ្នឹងកុំឲ្យតែចៅទៅហ្នឹងហែងទៅជូនយាយកុំទៅខ្លួនឯងជាគំរូដល់កូនខ្វាយមកគុំ3ដងឲ្យបានសំរុំជូនឲ្យលោកពុកអ្នកម្ដាយគាត់សប្បាយចិត្តមែនតើគាត់នឹកឃើញថាកូនគាត់ជាមនុស្សល្អការចិញ្ចឹមកូនហ្នឹងមិនអត់ប្រយោជន៍ទេហើយចៅយើងឃើញអញ្ចឹងវាអាចធ្វើចំពោះយើងអញ្ចឹងនៅពេលដែលយើងចាស់ទៅអញ្ចឹងតែហើយបើក្នុងឱកាសពេលបន់ទៀនហ្នឹងបើថាធ្វើចង្ហាន់អីទៅវត្តហ្នឹងបើថាវាច្រើនពេកអាហ្នឹងយើងគួរគិតគូរថាយើងឆ្នៃអីឲ្យជារបស់ដែលអាចប្រើប្រាស់យូរវែងសម្រាប់ប្រសង់ជាងកជាមីគឺជារបស់របរប្រើប្រាស់អីចឹងទៅចង្ហាន់ក៏ចង្ហាន់ទៅចង្ហាន់មកល្មមចឹងទៅហើយក៏កុំឲ្យតែម៉ែទៅកុំឲ្យតែប្រពន្ធទៅប្តីនៅជួងកាទៅទៅវត្តជូនតែគេទៅខ្លួនឯងយើងជុំគ្នាហូបផឹកស្រានៅវត្តហ្នឹងទៅទៀតក៏មានហើយក៏សនុំពតអីថ្មថាវត្តអារាមហ្នឹងគួរតែគុំបដោយឲ្យមានអាគ្រឿងសង្វឹងហ្នឹងនៅក្នុងវត្តអារាមហ្នឹងវាជារឿងមួយគួរឲ្យស្ដាយណាស់ដែលជាកន្លែងម្ដងគុណធម៌ហើយបណ្ដោយឲ្យមានការលក់គ្រឿងសង្វឹងឬក៏ការហូបគ្រឿងសង្វឹងនៅក្នុងទីធ្លាវត្តអារាមនឹងជាខុសឆ្គងមែនតើមកអញ្ចឹងប្រសង់ក៏ដូចគណៈកម្មការឬក៏ភូមិឃុំនឹងក៏ជួយសហការរក្សាគុណតម្លៃរបស់វត្តអារាមបើយើងបណ្ដោយទៅយូរយូរទៅនឹងអាចមានបញ្ហាហើយវាជារឿងមួយអាចនាំឲ្យកើតរឿងកាប់ចាក់ឈ្លោះប្រកែកគ្នាដោយសារតែរឿងអញ្ចឹងទៀតក៏មានដែរបើយើងប្រគេនចង្ហាន់ប្រសង់ហើយបើមានអាចារ្យនាំឧទ្ទិសផលក៏យើងមានទៅប៉ុន្តែបើអត់មានយើងត្រូវ
តាំងចិត្តការទិសផលនឹងព្រះវរសំខាន់ណាក្នុងពេលហ្នឹងយើងធ្វើគុណជាមួយនឹងតបគុណជាមួយនឹងអ្នកដែលព្រះរស់មានជីវិតហើយនឹងធ្វើបុណ្យឧទ្ទិសជូនអ្នកដែលស្លាប់ទៅអញ្ចឹងយើងតាំងចិត្តទៅសូមជូនបុណ្យនេះឧទ្ទិសបុណ្យនេះជូនដល់លោកឪពុកអ្នកម្ដាយបព្វការីជនសូមឲ្យអស់លោកមកទទួលបុណ្យពីខ្ញុំប៉ុណ្ណឹងទៅក៏បានដែរមិនបាច់ចេះបល័យបកគូអីក៏ប៉ុណ្ណឹងក៏ជាការសំរុំដែរហើយមួយទៀតពេលដែលពេលហ្នឹងវាប្រើច្រើនគួរថ្នាក់ច្រើនមែនតើអញ្ចឹងប្រយ័ត្នប្រយែងឲ្យគួរថ្នាក់ភាគច្រើនហ្នឹងអាចកើតមកពីការធ្វើប្រហែសនិងការប្រើគ្រឿងស្រវឹងហ្នឹងជារឿងមួយគួរថ្នាក់ណាស់គួរតែប្រយ័ត្នប្រយែងទាំងអស់គ្នាបើល្អថ្ងៃបុណ្យថ្ងៃទានអញ្ចឹងបើថាជៀសបានក៏ជៀសទៅបើថាអាត្មាមិនខ្វល់ទេបើថាជៀសមិនបានទេអាហ្នឹងដឹងថាស្រវឹងកុំបើកបោឲ្យសោះពីព្រោះវាវិជារឿងអពមង្គលអន្តរាយទៅវិញហើយនឹងចំណុចមួយដែលយើងគួរធ្វើគឺនៅពេលដែលត្រឡប់ចប់ពីបុណ្យចូលឆ្នាំហើយពេលត្រឡប់មកភ្នំពេញមកប្រកបមុខរបរវិញគឺថាត្រូវថ្វាយបង្គំលាឪពុកម្ដាយមិនមែនតែជម្រាបលាឬថាថ្វាយបង្គំក្បាលដល់ដីសូមលាឪពុកម្ដាយទៅវិញទេវតាឆ្នាំថ្មីនិងទេវតាពុកទេវតាម៉ែនឹងជួយឲ្យពលយើងបានសុខចម្រើនហើយអនុមោទនាខ្ញុំគិតថាសមាភិបលើកពីធ្វើបុណ្យអីបានបុណ្យច្រើនបានបុណ្យទាំងយប់ទាំងថ្ងៃព្រះអង្គព្រះពុទ្ធសម្ដែងថាមួយគឺផ្លូវធ្វើស្ពានសម្រាប់ឲ្យមនុស្សបានធ្វើដំណើររបស់ហ្នឹងវាបានយូរវែងវាបានផលប្រយោជន៍ច្រើនហើយបើយើងនឹកពេលណាបានបន់ពេលហ្នឹងនឹកពេលថ្ងៃបានបន់ពេលថ្ងៃនឹកពេលយប់បានបន់ពេលយប់របស់ហ្នឹងគេប្រើទាំងយប់ទាំងថ្ងៃចឹងតែទី2ដាំដើមឈើជួយសម្រោះផងជួយបរិស្ថានផងធ្វើឲ្យតិចផងជាជំងឺរបស់សត្វផងមនុស្សមនីទៅណាមកណាតក្តៅគេរត់រដើមឈើដាំដើមឈើមួយបានបន់ដល់យប់ទៅថ្ងៃទី3ធ្វើសួនច្បារមិនគ្រាន់តែធ្វើសួនដាំស្មៅសួនហ្នឹងព្រៃហ្មងដាំធ្វើព្រៃជាទីមនោរម្យដូចថារីរម្យអីអញ្ចឹងទៅចុះធ្វើឲ្យមនុស្សហ្នឹងចូលទៅវាសប្បាយឧទានហ្នឹងក៏បានបន់ដល់យប់ទៅថ្ងៃដែរទី4ជីកដងទឹកស្រះទឹកហើយនឹងបលាយទឹកវាបានប្រយោជន៍សាធារណៈដល់ប្រជាជនសម្រាប់ប្រើប្រាស់ហូបចុកហើយដាំដំណាំដំណោចឬក៏ងូតអីយ៉ាងទៅទៀតទៅមានប្រយោជន៍ច្រើនយូរវែងទី5ធ្វើសាលារៀនធ្វើមន្ទីរពេទ្យនិងសាលាសំណាក់ទីស្នាក់អាស្រ័យជំរកដល់សេចក្តីសុខភាពត្រជាក់ត្រជុំដល់មនុស្សមនីទូទៅជាប្រសង់ក្តីជាសាធារណជនក្តីអញ្ចឹងបានខ្មែរយើងឬក៏សម័យពីប្របាទជ័យមន្តីប៉ុណ្ណឹងលោកធ្វើសាលាសំណាក់តាមផ្លូវសម្រាប់អ្នកធ្វើដំណើរហ្នឹងឬក៏យើងហៅថាសាលាឆោតទៀនហ្នឹងឥឡូវសាលាឆោតទៀនមិនសូវជាមានអ្នកសម្រាប់ប្រមាណហ្មងឯងពពុះគ្មានអ្នកថែសាហើយវាមិនសូវស្អាតអញ្ចឹងបើចង់បានបុណ្យទាំងយប់ទាំងថ្ងៃបានបុណ្យច្រើនធ្វើស្ពានធ្វើផ្លូវដាំដើមឈើឲ្យបានច្រើនបើកុំដាំឲ្យចោលអ្នកខ្លះទៅដាំ1000ដើមជាសរុបលទ្ធផលរស់នៅបាក់រស់បាន10ដើមឯងវាអត់មានអ្នកថែណាហើយទី3គឺថាធ្វើសួនច្បារជាទីមនោរម្យឲ្យគេបានត្រជាក់ត្រជុំមានលំអបរិស្ថានហើយបានគេហាត់ប្រាណទី4ជីកដងទឹកស្រះទឹកបលាយទឹកហើយទី5ធ្វើសាលារៀន
ទី8សាលាសំណាក់បើយើងគ្មានលុយធ្វើទាំងមូលយើងចូលមួយគេឬក៏យើងអនុមោទនាបុណ្យពីគេទៅក៏បានបុណ្យដែរអរគុណច្រើនទេវតាមួយអង្គចូលទៅសួរព្រះពុទ្ធថាព្រះអង្គតើធ្វើបុណ្យអីបានបុណ្យទាំងយប់ទាំងថ្ងៃបានព្រះអង្គឆ្លើយតបអំពីបានបុណ្យទាំងយប់ទាំងថ្ងៃនេះបុណ្យទាំងយប់ទាំងថ្ងៃព្រះអង្គសម្ដែងមាន5ទី1គឺធ្វើផ្លូវឬក៏ថាធ្វើស្ពានអញ្ចឹងតើសម្រាប់ធ្វើដំណើរអញ្ចឹងគេបានដើរទាំងយប់ទាំងថ្ងៃនៅយូរអង្វែងហើយយើងនឹកឃើញពេលណាយើងសប្បាយចិត្តអូយើងធ្វើជាប្រយោជន៍ដល់មនុស្សច្រើនខ្ញុំកណាជួបមួយនិគុណមួយអង្គនៅសហរដ្ឋអាមេរិកលោកធ្វើស្ពានលោកសប្បាយចិត្តណាស់លោកធ្វើស្ពានអស់លុយច្រើនមែន5 6 7ម៉ឺនដុល្លារបើសប្បាយចិត្តអញ្ចឹងតែវាបានប្រយោជន៍យូរអង្វែងដល់ទី2គឺដាំឈើមានប្រយោជន៍មែនទែនទាំងសម្រាប់បរិស្ថានទាំងជាទីមលុបជ្រោកដល់អ្នកធ្វើដំណើរទាំងជាជំរកដល់សត្វផងជួយការពារស្រទាប់អូហ្សូនអីចឹងឬក៏ទប់ខ្យល់ទប់ភ្លៀងអីចឹងទៅវាមានប្រយោជន៍ច្រើនដល់ទី3គឺធ្វើសួនច្បារសម្រាប់ឲ្យមនុស្សម្នាបានទៅហាត់ប្រានលំហែកាយអញ្ចឹងទៅវាបានត្រជាក់ចិត្តត្រជាក់ចិត្តហើយវានាំអាចឲ្យត្រជាក់កាយផងអញ្ចឹងទៅវាធ្វើឲ្យបរិស្ថានជុំវិញនឹងមានខ្យល់អាកាសល្អមានទាំងសុខភាពផ្លូវកាយនឹងក៏ល្អដោយសារបរិស្ថានល្អហ្នឹងដល់ទី4គឺថាធ្វើអណ្ដូងទឹកឬក៏បលាយទឹកឬក៏ស្រះទឹកចឹងទៅនៅស្រុកស្រែចំការពេលពីមុនមកអត់សូវមានទឹកប្រើប្រាស់ចឹងទៅជីកទៅនៅវត្តឬក៏កន្លែងណាជាទីប្រជុំជនឬក៏ធ្វើបលាយទឹកសម្រាប់ឲ្យអ្នកស្រុកធ្វើស្រែធ្វើចំការដើម្បីបានផលប្រយោជន៍ផលដំណាំសម្រាប់ចិញ្ចឹមជីវិតចឹងទៅចឹងនឹងមានប្រយោជន៍ច្រើនមានប្រយោជន៍រួមមានប្រយោជន៍យូរអង្វែងដល់ទី5គឺធ្វើសាលាសំណាក់ឬក៏ធ្វើមន្ទីរពេទ្យធ្វើសាលារៀនសម្រាប់ឲ្យបានជាប្រយោជន៍ដល់សាធារណជនទូទៅខ្មែរយើងជឿចិត្តថាមានថាធ្វើសាលាឆោតទៀនតាមផ្លូវដើម្បីឲ្យមនុស្សបានចូលទៅសម្រាកបើឥឡូវនឹងសាលាឆោតទៀននឹងមិនសូវជាបានប្រយោជន៍ទេដោយសារវាមិនសូវស្អាតផងដោយសារវាទូចផងនៅសាលជួនកាលនឹងមិនបានរៀបចំឲ្យបានត្រឹមត្រូវពីដើមគេដាក់ទឹកឲ្យជីករទេសជីអីចឹងទៅគេសម្រាអញ្ចឹងបើសិនរងថ្ងៃនៅស្រុកគេទេគេធ្វើគេមាន rest area កន្លែងជាសម្រាឆ្លងពីខេត្តមួយទៅខេត្តមួយអាហ្នឹងក៏ជាចំណុចល្អដែលយើងគួររៀនឲ្យអ្នកណាដែលបានរៀបចំធ្វើបុណ្យទាំង5ហ្នឹងធ្វើផ្លូវធ្វើស្ពាន
ដាំដើមឈើធ្វើសួនច្បារជីកដងទឹកស្រះទឹកបលាយទឹកហើយនឹងធ្វើសាលាសំណាក់ធ្វើសាលារៀនធ្វើមន្ទីរពេទ្យហ្នឹងគឺមានប្រយោជន៍សាធារណជនទូទៅបានយូរវែងទាំងយប់ទាំងថ្ងៃហើយបើយើងអ្នកធ្វើហ្នឹងយើងដេកយើងដេកនឹកដល់អំពើល្អដែលយើងធ្វើពេលយប់យើងសប្បាយចិត្តទៅយើងបានបន់ពេលយប់ពេលថ្ងៃនឹកទៅឃើញសប្បាយចិត្តហើយអ្នកដែលប្រើប្រាស់នោះក៏បានប្រយោជន៍យើងនឹងក៏បានបន់ច្រើនទៅតាមនឹងដែរអនុមោទនាសាសនានឹងបែងចែកកូនជា3ប្រភេទទី1លោកហៅថាអវៈជាតបុត្រកូនខូចកូនធ្វើបាបឪពុកម្ដាយកូនអំពលទុកដល់គាត់តាំងពីក្មេងរហូតដល់មានប្តីប្រពន្ធហើយនឹងក៏នៅតែអំពលទុករហូតដល់ចាស់ទៅហើយនឹងក៏នៅតែធ្វើឲ្យឪពុកម្ដាយពិបាកចិត្តអានឹងវាអាចមានកម្មពៀជាមួយគ្នាអីចឹងទៅក្នុងពីដើមមកម៉ែឪនឹងជពាក់លុយកូនសងអីយ៉ាងម៉េចបានជាតិនឹងគេមកសងគេមកទាយកវិញចឹងទៅអាហ្នឹងតលស្វែងយល់អំពីកម្មផលខ្លះទើបមិនសូវការទុកហើយម៉ែឪខ្លះដែលមិនយល់ពីកម្មផលហ្នឹងគឺថាទុកទោមនុស្សយំសោកបោកខ្លួនពិបាកចិត្តវេទនាមែនតើអញ្ចឹងតលថាយើងបង្កើតកូនបានបង្កើតរូបកូនបានប៉ុន្តែมันអាចបង្កើតចិត្តកូនបានណាយើងប្រឹងព្យាយាមណែនាំឲ្យអស់ពីលទ្ធភាពហើយបើយើងប្រឹងអស់លទ្ធភាពហើយនៅជួយមិនបានអាហ្នឹងសត្វលោកមានកម្មជារបស់ខ្លួនណាអ្នកណាសាងអីក៏បានហ្នឹងទៅអញ្ចឹងតើជាប់គិតអញ្ចឹងបានអាចរំដោះទុកចេញពីចិត្តខ្លួនឯងបាននឹងទី1គឺលោកហៅថាអវៈជាតបុត្រទី2អនុជាតបុត្រនឹងកូនហ្នឹងក្រនបើមានន័យថាចេះស្ដាប់ប្រកបធ្វើតាមប្រាប់ទៅមិនសូវពិបាកណែនាំបដៅច្រើនទេតាមកន្លងធរវិញ្ញាណម្យ៉ាងទៀតថាម៉ែឪរៀនបានថ្នាក់បណ្ឌិតនឹងកូនក៏ផឹងលូតបានប៉ុណ្ណឹងបើម៉ែឪរៀនដល់បរិញ្ញាទៅក៏ផឹងលូតដល់បរិញ្ញាអញ្ចឹងស្ដាប់ប្រកបមិនធ្វើឲ្យឪពុកម្ដាយពិបាកចិត្តទេទី3នោះកូនល្អនោះពិបាករោលោកហៅតេជាតបុត្រកូនដែលមានគុណធម៌ខ្ពង់ខ្ពស់ជាងម៉ែឪដឹកនាំម៉ែឪឲ្យសាងល្អធ្វើល្អឲ្យចេះធ្វើទានរក្សាសីលឲ្យចេះស្ដាប់ធម៌មានបញ្ញាពិបាករោហើយកូននឹងច្រើនទៅជាកូនមានបុណ្យទៅមកពីឋានលើឋានណាអញ្ចឹងទៅហើយគេស្វែងរកអ្នកដែលមានបុណ្យដូចគ្នាម៉ែឪល្អបានគេមកចាប់ជាតិជាមួយចាប់កំណើតជាមួយអាហ្នឹងយើងរឿងយើងមើលមិនឃើញប៉ុន្តែខ្មែរយើងមានពាក្យមួយថាឆ្នាំណាគ្រប់នឹងមានន័យថាបើម៉ែឪល្អម៉ែឪអ្នករៀនសូត្រម៉ែឪមានគុណធម៌សិលធម៌ទៅកូនដែលមកចាប់កំណើតហ្នឹងក៏ភាគច្រើនក៏ល្អចឹងដែរវាមានតក់វាមាននាលដែរប៉ុន្តែភាគច្រើនជាកូនល្អដោយសារបរិស្ថានគ្រួសារហ្នឹងល្អកូនកើតមកក៏ដុះដាលក្នុងបរិស្ថាននឹងល្អក៏បានល្អទៅជួនកាលខ្ពង់ខ្ពស់ជាងម៉ែឪទៅទៀតផងដូចជាព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គមកបដិសន្ធិក្នុងរាជតកូលហ្នឹងគឺថាដឹកនាំរាជតកូលហ្នឹងឲ្យបានមានសិលមានបញ្ញារហូតបានរួចផុតចាកទុកទៀតផងជាងអតិជាតបុត្រហ្នឹងគឺជាកូនដែលល្អប្រសើរឧត្តមឧត្តម
មានគុណធម៌សិលធម៌ខ្ពស់ជាងឪពុកម្ដាយហើយដឹកនាំឪពុកម្ដាយនឹងឲ្យបានសាងល្អទៅទៀតផងអញ្ចឹងកូនមាន3ប្រភេទទី1អវជាតបុត្រកូនខូចពិបាកបដៅទី2អនុជាតបុត្រកូនតាមគន្លងធម៌តាមការបដាយបដៅរបស់ម៉ែឪទី3អតិជាតបុត្រកូនដែលមានគុណធម៌ខ្ពង់ខ្ពស់ប្រសើរជាងឪពុកម្ដាយកូនដែលល្អជាងគេគឺអតិជាតបុត្រហើយមិនយ៉ាងហោចណាស់ក៏ធ្វើអនុជាតបុត្រដែរអនុមោទនាសប្តាហ៍នេះគេចូលចិត្តធ្វើពិធីបុណ្យខួបកំណើតជាពិសេសយុវវ័យនិងក្មេងទូចៗបើខ្ញុំកណ្ដាលសុខភាពចង់ឲ្យបានធ្វើបុណ្យ